30 40 50 60 70 80 90 100 110 100ទឹកទឹមលក់ដលងហើយសដែកហើយគិតទៅដូចថាអើតំណាំដាំដុះអីយើងខំប្រឹងគេថាដើមដុះនឹងដៃរួចចុងចង្អុលព្រៃផ្លែនៅទីផ្សារឯណោះចឹងបានថាយើងខំដាំយើងខំធ្វើគឺយើងត្រូវតែបានផលប្រយោជន៍ណែឆ្នាំនេះគិតថាដាក់ជីអីដើម្បីឲ្យដំណាំផ្នែកខាងណែកសិកម្មយើងនឹងវាមានភាពរីកចម្រើននិងលូតលាស់ល្អចឹងមានតែដាក់ណែជីធម្មជាតិនៅខេត្តស្វាយរៀងព្រោះថាទូទាំងប្រទេសខេត្តស្វាយរៀងបានផលិតជីល្អជាងគេចឹងមើលចំណាយទៅលើជីនឹងប្រហែល50ចុះនៅសល់100សល់100ផ្ញើពូយសួរអូលុយខាប់ដូចតែគ្រឿងលុយខាប់ដូចតែគ្រឿងថាឆ្អឹងហ៎បាទរាប់លុយមិនរាប់លុយយេរាប់ហើយលុយមិនរាប់ទៅរាប់អីអាគាត់ឃើញខ្ញុំមកធ្វើលាក់តមីងាប់យកជាអេបាំងអត់ចិត្តទេពូណែចាស់គាត់និយាយថាអញ្ចេះប្រហែសបាត់ប្រយ័ត្នគង់ហើយយល់ទេមិនខ្ញុំឃើញមួយរាប់លុយច្រើនណាអើលុយអញរាប់មានតែរាប់លុយហេងអីលឺទឹកលក់ដលងបានទៀតលក់ដលងលក់តដែកចឹងហីអើចុះមិនទៅដលងម៉ែហេងនោះលក់ដកលក់នៅលងម៉ែខ្ញុំហ៎អើអស់ស្ទះ10ហិកតា1គីឡូឥឡូវឡើងថ្លៃទៀតណាបាទជាងមុនណាបាទមើលឡើង1000ហើយ1000ជាងហើយ1000ជាងបើម៉ែខ្ញុំ10ហិកតាអស់ស្ទះជាប់ទឹកទាំងអស់ខូចមានសល់មកគុំឯងណា4 10ហិកតាឯណាជាប់ទឹកទាំងអស់ទឹកអាចុងកតុយបន្តិចទេចាយពីនឹងនៅលើគោកទាំងអស់នោះហើយចောက်ដី10ហិកតាដាំតែ1ហិកតាហ្នឹងហើយពួកឯងលក់បានប៉ុន្មានពូបានណាអញលាក់ទេបាទនេះគិតជាតិដុល្លារឈិតឈិតទាំងសុំកាន់ទីមើលពូមិនបាច់ទេដុល្លារហ្នឹងគេស្ដើងពូ150 150គេថាលុយដុល្លារអត់ខ្លាញ់ខ្លាយហិតទៅធំម្អងដូចខ្មុំអញ្ចឹងសុំហិតតិចមើលពូមិនបាច់ទេលុយអញហ្នឹងមិនបាច់ហិតណាអានេះហិតលុយធ្វើដូចសុំហិតផ្កាហិតរែងស្អីណាប្រទេសផ្ដាស់មិនចេះនិយាយលាក់បាំងអីខ្ញុំមិនកូនមីណាងអើបាទហើយឪខ្ញុំមិនអឺឪឆ្អែងបាទហើយនឹងមិនអាឆ្អឹងបាទហើយពួកឯងមិនអតីតអតីតមិនពួកម៉ាឪខ្ញុំត្រូវហើយបាទអាឆ្អែងហើយឯងនឹងពួកម៉ាអញនិយាយលាក់បាំងអីពូខ្ញុំដូចថាវាងាប់ទៅអញសំណោះដែរអើយអាពេលដែលវាងាប់អញអាសំណោះវាមួយម៉ាត់ចុងក្រោយអាមិនតែម៉ាត់ចុងក្រោយនោះបើថាវានេះវាគ្រាន់តែអញ្ចឹងមួយម៉ាត់ចុងក្រោយក្រៅពីហ្នឹងអត់ដកដង្ហើមរហូតអាពេលពុកខ្ញុំរៀបដាច់ខ្យល់ខ្ញុំរវល់ខ្ញុំឈឺបត់ជើងទូដាំមកអើយផ្ដាំអញ2 3ម៉ាត់ចុងក្រោយដែរហ្នឹងបើអាមួយម៉ាត់ចុងក្រោយតែអញ្ចឹងទៅវាដល់ដកឆ្កាមាន់អាហ្នឹងមានន័យម៉េចពូមានន័យថាបញ្ចប់មកនៃការខ្យល់ចេញចូលអត់ដង្ហើមឈឹងលែងដកហ្មងអីទេនិយាយលេងសើចអីពូខ្ញុំដូចថាមានបញ្ហាផ្ទាល់ខ្លួនចង់និយាយថាអើពួកឯងស្គាល់ខ្ញុំហើយហើយខ្ញុំក៏ស្គាល់ពួកឯងដែរអញដឹងហើយពួកឯងដឹងតែខ្ញុំកូនអ្នកស្រុកអ្នកភូមិបាទដឹងតែកូនអាណាកូនអាណាអញ្ចឹងហើយខ្ញុំមិនមានបញ្ហាផ្ទាល់ខ្លួនទេចង់ឲ្យថាឆក់កដៀតពូលក់បានប៉ុន្មានខ្ចី50ឆក់កដៀតហ្មងខ្ចី50សិនពូហ៎ខ្ចី50សិនពូខ្ចីលុយអញបាទយក50បាទដោះស្រាយតិចខ្ញុំទិញអីវ៉ាន់គេលក់ហ្នឹងយកកក់អីវ៉ាន់គេពូអញពងគិតគូទិញជីទិញអីដាក់ដំណាំដាំដុះជាបន្តទៅទៀតអាឡៃឲ្យឯងខ្ចីនឹងខូចផលប្រយោជន៍អញនៅអស់ហើយមួយអាទិត្យសងវិញហ៎ពូមួយអាទិត្យ7ថ្ងៃដល់7ថ្ងៃនិយាយ7ថ្ងៃហ្មងអើយកុំនិយាយអាលុយកាក់សិតតែមានការអញមិនមែនតែកំណាញ់ស្វិតអីទេប៉ុន្តែអញទឹមបានផលអញពងសបាយហើយអញពងគិតគូជាបន្តទៅទៀតត្រូវដាំអីត្រូវធ្វើស្អីត្រូវបង្កើតអីអ្នកអញយល់ថាក្រោយពីអញដាំដំឡូងសាថ្មីដាក់ជីធម្មជាតិនៅខេត្តស្វាយរៀងហ្នឹងអញគិតថាចិញ្ចឹមសត្វទៀតណោះដើម្បីផ្ទុក អានេះចំមន់ចំទី វាបញ្ហារបស់ពួកឯងប៉ុន្តែបញ្ហាសំខាន់ឥឡូវខ្ញុំខ្ចី50សិនមកពួកឯងនេះត្រូវត្រូវគិតពួកឯងត្រូវយល់ថាពីអតីតពីមុននេះពួកឯងក្រដូចគ្រួសារខ្ញុំដែរទេហើយពួកឯងមិនពួកម៉ាក់ឪខ្ញុំហើយឪខ្ញុំមុនស្លាប់នោះគាត់ផ្ដាំថាម៉េចឲ្យមើលការខុសត្រូវខ្ញុំផងកាលហ្នឹងខ្ញុំនៅទូចទេ អាហ្នឹងពាក្យផ្ដាំផ្ញើ ហើយនេះនេះនេះយកអាទ្រឹស្ដីរបស់គាត់រៀបស្លាប់ហ្នឹងមកមកអនុវត្ត អញមើលទៅរាល់ថ្ងៃណាមិនដែលតែធ្វើស្អីអញមើលទៅឯងម៉ែឯងនៅផ្ទះជាមួយឯងអញនៅផ្ទះអញចឹងតើ ពួកឯងមើលអញ្ចឹងមានន័យមើលដែរពាក្យថាមើលហ្នឹងគាត់ចង់ឲ្យពួកឯងហ្នឹងពេលឃើញខ្ញុំអត់ស៊ីមានស៊ីខ្ញុំត្រូវការខ្វះខាតលុយឲ្យខ្ញុំខ្ចីផង អើមើលអត់ស៊ីមានស៊ីយកប្រលប់អីទៅមើលហេងនឹងផង បាទ ទៅមើលហេងនឹងម៉ែហេងនឹងផង បាទហើយពួកឯងមិនអាណិតម៉ែខ្ញុំទេម៉ែខ្ញុំមិនម៉ាយ អើម៉ាយម៉ាយស្ដុកបង ហេអានេះនិយាយណា មែនគេមិនម៉ាយស្ដុកមិនម៉ាយគេមានយ៉ាងស្ដុកម៉ែខ្ញុំមិនម៉ាយយ៉ាងស្ដុកក្រយ៉ាងស្ដុក អើអាក្រស្ដុកហ្នឹងក៏និយាយថាអញគ្មានលុយទេលុយអញអញអញមានការអញអាចលេខឲ្យឯងខ្ចីបានទេ ចេះពូ ចាំលើកក្រោយចាំនិយាយខ្ចីបុលអីឥឡូវអញវាជាប់មានការទិញជីទិញអី ចាំយល់រឿងចាស់ចាស់ពិបាកនិយាយគ្នាអញ្ចឹងបើអរែងដូចអរែងគេចំណាំនិយាយថា ហេម៉ាច់និយាយអីច្រើននេះអញបញ្ញាប់ទៅហ៎មើលជី ខ្ចី50បានអត់ពូ អត់ទេអញវារវល់ចាំលើកក្រោយចាំលើកក្រោយ ចេះបានមកចឹង អាអត់បានអញ ជប់តែមើលជប់ជប់ ម៉ែម៉ែចឹង ចាំតិច ណែណែម៉េចហ្នឹងវាម៉េចហី ចេះ50បានអត់ចុះ ហ៎ ចេះ50បានអត់ អត់ទេលុយអញមានកា ជប់សិនមើល ណែហើយលេងដៃធ្ងន់ធ្ងន់ណាស់ចឹង ខ្ញុំស្គាល់ខ្ញុំធ្លាប់ឮគេនិយាយ អញស្គាល់ម៉ែឯងច្បាស់ខ្មោចឪឯងច្បាស់ណា ពូខ្ញុំក៏ប្រាប់ពូចេះ អ្នកស្រុកអ្នកភូមិជាមួយគ្នាទៀត ឥឡូវពូឯងឲ្យជ័យហត់50រៀល អញមានលុយណាឯងចេញលុយអញអញអីយោណែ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 បានចេញមក 50 យោយោថ្ងៃណាឲ្យសុំ មកទៅទៀតខ្ញុំប្រាប់ពូឯងហ្នឹងកំហុសរបស់ពូឯងនេះគេថាអំពើអំពើអ្នកដែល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 ធ្វើនឹងអ្នកដែលសាងអ្នកដែលទួលពួកឯងធ្វើខ្លួនឯងមើលឲ្យខ្ញុំឲ្យខ្ញុំផ្សេងស្រួល មកវាយឯងមកវាយអញទាំងបខំចិត្តហ្នឹងហ៎ ពីណាបើឲ្យពួកឯងពេលគេខ្ចីស្រួលបួនមិនកុំឲ្យគេទៅ ចាំមើលអញទៅប្រាប់ចៅអញអាកែរំចង់មកសងសឹកឯង កែរំចង់កែរំចង់អ្នកដាល់ហ្នឹងអី ហ្នឹង ជើញទៅប្រាប់តែតាខ្ញុំ ហើយអត់ខ្លាចកែមចង់ទេ ខ្លាចអីកែមចង់នឹងមុខមិនផងតែស្គាល់អីផងកែមចង់មានអីសាហាវចាញ់កែវផលិតកែវឈូកអីដល់ ឯងខ្លាំងខ្លាំង អត់មានមាត់ញ៉ៃញ៉ៃណាពូមួយអាទិត្យសងវាយវិញ ឯងខ្លាំងជាងកែវស្រាទៀតយក ចាំមើលទំថឹកមើលទំងន់ដៃវាយពួកឯងដឹងហើយ ដឹងហ៎ ប្រយ័ត្នណាពូមួយអាទិត្យខ្ញុំសងវិញ មួយអាទិត្យហ៎ បាទ បែរតែមើលអាចទៅប្រាប់ម៉ែឯងលុយត្រូវការទៅទិញវ៉ែនតាចំពាក់អាតែថ្លៃវ៉ែនតាដាលីនទៅសាថ្មីបងយ៉ាងអើយជួយបង អីខ្ញុំមិនកុហកបងប្អូនទេសប្ថ្ងៃហ្នឹងនៅមេម៉ាយម្នាក់ឯងមានកូនប្រុសមួយតែវាចេញដើររកស៊ីតាមខេត្ត ម៉ែម៉ែ ទៅប្រអិតអិតអ្នកណាហ្នឹង ម៉ែ ហាអាចឆ្អឹងណា បាទ អូ នៅនេះ អេមកហើយកូនណែគ្រាន់តែម៉ែនឹកដើមកូនឯងមកដល់ភ្លាម មានញាក់ភ្នែកអីមានញាក់ភ្នែកអីម៉ែមានញាក់ភ្នែក ម៉ែម៉ែដូចជាញាក់ភ្នែកនេះព្រឹតព្រឹតទៅមក តែឆ្វេងហ៎តែឆ្វេងមានសំណាងហេងហ្មងមានគេយកលុយមកឲ្យហ្មង មានគេយកលុយមកឲ្យ បាទ ប៉ិនបើតាមម៉ែចំណាំភ្នែកឆ្វេងដូចជាអត់មានផលប្រយោជន៍ល្អទេកូន កុំយកចំណាំម៉ែឯងចំណាំម៉ែឯងខុសស្រឡះហ្មងណែ ស្អីគេព្រះអើយអូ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 អីក៏ច្រើនម្លេះកូនណែ ម៉ែឯងហាត់មើលធំអរែងលំអងដូចខ្មុំហ៎អានឹងលុយអត់ខ្លាយខ្លាយខ្ញុំជូនម៉ែឯងជូនម៉ែឯង30ដុល្លារ ណែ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 ម៉ែសួរសិន កូនណាម៉ែប្រាប់ពូជពងយើងអត់ឃ្លានមានស៊ីអីរក្សាការថ្លៃថ្នូររបស់យើងណាកូនព្រោះថាខ្សែស្រឡាយយើងមិនដែលមានអ្នកណាមួយគំនិតអាក្រក់ទេណាឯងកុំតែគិតដល់ថ្នាក់នោះហាម៉ែឯងមិនបាច់ទៅគិតដល់ឆ្ងាយទេគិតតែហៈទៅបានទេឥឡូវខ្ញុំជូនម៉ែឯង30ដុល្លារព្រោះខ្ញុំត្រូវចេញទៅធ្វើការហើយខ្ញុំប្រហែលជាមួយអាទិត្យនេះអត់បានមកផ្ទះហើយជូនម៉ែឯង30ដុល្លារទុកគាត់ហូបអីម៉ែសួរមើលរួចកូនឯងបានលុយហ្នឹងពីណាមកខ្ញុំឆ្លៀតទៅធ្វើការថែមម៉ោងយប់យប់ហ្នឹងម៉ែអូម៉ែគិតមិនខុសទេគឺថាពូជណាវាក្របនឹងហើយម៉ែមានប៉ៅអ៊ីអីម៉ែមានប៉ៅអ៊ីអីហាមានប៉ៅអ៊ីសុំបិទដៃទីមកម៉ែដៃទៅទិញទៅដឹងអត់យ៉ាងម៉ែណាដែលរទុកនោះម៉ែនៅផ្ទះហើយថែអាសាសុខភាពកុំនឹកខ្ញុំពេកខ្ញុំចេញទៅធ្វើការមួយអាទិត្យពីរអាទិត្យបាទខ្ញុំបានមកអញ្ចឹងទៅម៉ែខ្ញុំទៅម៉ែទៀតហើយហ្នឹងបាទបាទបាយមកពេលសិនទៅបាច់ទេបាច់ទេហូបហូបម៉ែហូបអុយតែឆ្អែតគ្រប់គាត់វិញទៅម៉ែណាខ្ញុំទៅម៉ែយើងពីរអ្នកអើពីរអ្នកម៉ែកូនណាកូនគិតម៉ែអញ្ចឹងម៉ែសบายចិត្តណាជូនពោតិចម៉ែទៅសូមឲ្យកូនរកការងារធ្វើចេះតែប្រកបណាកូនណាបាទបាទអរគុណម៉ែណាសាធុម៉ែសាធុបាទចឹងវាបានលុយពីណាមកវាមិនដែរនិយាយរឿងការងារស្អីសោះណែលោកបងសេអូវាថៃលោកបងនឹងចុកពោះអីចុកពោះស្អីឬក៏មានឈឺស្អីមិនបានជាលោកបងឯងយំណែមនុស្សចាស់យំមកមាត់អាក្រក់មើលណាវាមិនដែលយំមុខស្រស់ញឹមដូចចនច័ន្ទលក្ខណានោះទេហើយយំមុខអាក្រក់ដូចគ្នាហ្នឹងហើយអាមិនបានជាយំរឿងស្អីណារឿងស្អីប្រាក់ខ្ញុំមកណានេះលុយលុយកូនឲ្យមិញហ្នឹងអាចឆ្អឹងកូនខ្ញុំវាយកមកឲ្យមិញឥឡូវវាចេញទៅតាមខែទៀតហើយអាចឆ្អឹងយកមកឲ្យវាទៅមួយអាទិត្យបានលុយប្រហែលជា50ឥឡូវវាយកទៅ20រៀលតែវាមិនអាវាមិនលុយវាថៃលបងសេលុយខ្ញុំលុយខ្ញុំលុយខ្ញុំលបងសេឯងលេងសើចច្រើនណាស់លេងសើចអីអាចឆ្អឹងវាទៅសម្លុតខ្ញុំវាយខ្ញុំខ្ចីលុយ50ណែលបងសេមុនបងវានិយាយស្រួលខ្ចី50ខ្ញុំថាលុយខ្ញុំត្រូវការខ្ញុំអត់ឲ្យវាដល់ក្រោយមកជាវាវាយខ្ញុំខ្ញុំឈឺពេកខ្ញុំឲ្យវាទៅហើយវាយកអ្នកណាងឯងអ្នកណាងឯងមិនជឿមើលលុយខ្ញុំសរសេរអក្សរប្រាំងសេនេះនៅចុងណែប្រាំងប្រុសស្អីកូនខ្ញុំខ្ញុំប្រាប់ឲ្យហើយខ្សែស្រឡាយខ្ញុំពូជម្បោខ្ញុំគ្មានអ្នកណាធ្វើកំណត់អាក្រក់អញ្ចឹងទេឥឡូវបើមិនជឿទៅកុំចេះតែចោលកូនខ្ញុំទៅរកឆ្អឹងអ្នកឯងកាន់ជើងកូនអញ្ចឹងបានកូនទៅវាខូចខ្ញុំឯណាទៅកាន់ជើងបើវាថាវាទៅរកឆ្អឹងទៅជាមួយខ្ញុំលុយខ្ញុំមើលអក្សរឈ្មោះសេអីសេនេះមានឈ្មោះសេទៀតសេប្រាំង ឈប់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 តិចបងឈប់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 តិចឈប់ឈប់តិចឈប់តិចឈប់តិចសុំហើយសុំបត់ជើងទូចផ្លែតងាប់ហ៎កដាលក្រុងវិញមនុស្សសបោមិនចោះទេមកចោះឯណាក្នុងព្រៃវាមិនដែលអាណាមកឈប់បត់ជើងតូចកដាលចំណោមមនុស្សណែណែណែនៅក្នុងក្រុងគេគេមានបន្ទប់ទឹកគេមានស្អីគេត្រឹមត្រូវហុចមកជុះនោមកដែងកដាលចឹងនឹងកត់នឹងខូចគេភូមិឃុំល្អស្រុកស្អាតអីស្អាតឯងមកបំផ្លាញគេឲ្យចោះកុំតែមាត់ទៅចាំតិចខ្ញុំនោមតិចនោមយកយកជើងកាយកក្លុកផងឲ្យកប់វិញផងខ្ញុំនឹងឆ្មាហេឲ្យវាអាណាម័យខ្លះចាំតិចពូអេយ៉ាប់ត្មងផ្លូវឆ្ងាយហើយពិបាកឈប់ អើយមីអូនណាមក ព្រៃស្ងាត់ ព្រមបងសាផ្អានតិចនេះបតោពូបតោបែប បាទ ជូនខ្ញុំពីរអ្នកមីអូនទៅទៅផ្សារផ្អាវណា ទៅផ្អាវ ហ្នឹងហើយយកម្ល៉េះ 20000 ហេ ហេថ្លៃម៉េច ម៉ួយខ្ញុំតាគាត់ដប់ខ្ញុំតាហើយខ្វាន់តោដប់ជីខ្លាំងអីទៅ ហាម៉ួយម៉ួយខាងហ្នឹងឯង ដប់ខ្ញុំតាបើខ្ញុំចូលប៉ត់ជើងទូចម្លែតនេះ ខ្ញុំមានសួរពួកឯងណាខ្ញុំសួរគាត់តាអូម៉ួយគាត់មានម៉ួយអញ្ចឹងពូខ្ញុំទៅណាពូណាអត់អីទៅរមតោដប់ទៀតមកមីអូនទៅឯពូមកមីអូនមកហេហេមកបងសានៅខាងនេះតាបងមកខាងនេះពីរនាក់សង្ស័យអត់សុតចាំតិចខ្ញុំប្រហើយទេមិញទៅបានមួយកណាត់ទៅដាច់មួយកណាត់យូរនេះយូរព្រោះកុំអីត្រូវបានមួយម៉ួយទៀតអើពូអើពូពូបាទមិញផ្លេចសួរពួកឯងទៅឯពូឯងពួកឯងស្គាល់ផ្សារផ្អាវអត់អត់បងហេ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 ស្អីអ្នកស្រុកអ្នកភូមិតាមផ្លូវទៅសួរខ្លះទៅលោកអើយលោកហេខ្ញុំត្រូវការសួរគាត់ផ្លែតតែមកខ្វះសួរនាំផ្លែតបានទេខ្វះមនុស្សសួរមកសួរតែម្នាក់ហ្នឹងហេបាញ់ខ្ញុំជីសួរហ្នឹងនៅស្ងៀមហ្នឹងណែពួកឯងដូចមិនអ្នកស្រុកខ្ញុំមានសួរពួកឯងណាអូតាគេពួកឯងអ្នកមិនអ្នកស្រុកស្គនហ្នឹងណាអី នៅពេញនៅពេញតែស្គាល់ស្គនតែស្គាល់ផ្អៅឯខ្ញុំហើយដប់ម្នាក់ហ្នឹងទៅណាមកស្គនយើងណែនៅខ្ញុំប្រាប់ទៅចូលទៅក្នុងណាស្ងាត់ណាពូអត់មានភូមិអត់មានផ្ទះប្រជាជននៅទេពូសត្វតែព្រៃពួកឯងប្រយ័ត្នខ្លួនខ្ញុំមើលមុខអាមួយនឹងដូចអត់ស្រួលណាប្រយ័ត្នប្រយ័ត្នខ្លួនណាប្រយ័ត្នណាពូហ្នឹងហើយខ្ញុំឃើញពួកឯងខ្ញុំដូចអាណិតណាប្រយ័ត្នខ្លួនពូលឺហ៎តើមីអូនកុំថាយើងចេះដឹងរឿងគេខ្ញុំទៅណាពូណាប្រយ័ត្នខ្លួនហ្នឹងហើយអាហ្នឹងសង្ស័យចោលមែន វាមិនដែលអាចជិះម៉ូតូដប់ខ្ញុំសុកចិត្តវាចំណាយ80000រួចបើវាជិះឡានក្រុងថាយ៉ាងថ្លៃ10000អានេះសង្ស័យចោលសង្ស័យចោលអាមនុស្សចឹងចោលមែន សោមតោទៅណាសោមតោខ្ញុំថាចោលចោលហើយសោមតោណាសោមតោតោនេះនេះសៀមអត់មានមាត់ញញ៉ៃទេណាបែកដាច់ពូជកាន់មួកតែយកមួកទៅផងចាប់ប៉ូលីសចាប់មុខបងហេបងឯងខ្ញុំទៅខ្ញុំបានឲ្យរត់ទៅបងអីថៃខ្ញុំអត់មានលុយអត់មានអីរត់ទៅទេម៉ែខ្ញុំក្រចាស់ហើយឪចាស់ហុចពួនខ្ញុំក៏ចាស់ដែរហើយកូនក្មេង4នាក់កូនខ្ញុំកូន4នាក់បាទហើយចាំដឹងក្របខំយកកូនមកច្រើនទេហេបងខ្ញុំក្រណាស់បងក្រខ្លាំងអីបាទក្របកាច់អីក្រនៅមានម៉ូតូសតាម៉ាក់ស៊ុយស៊ូគីមកជិះនេះអ្នកក្រនេះបើមានមកប្លន់អីអីអាបភ្លើខ្ញុំតាចឹងដែរស្ងៀមបាទបងបងឲ្យប្លន់ខ្ញុំចឹងអត់ខ្មាស់គេទេអីវាមិនដែរចោលអាណាចេះខ្មាស់ហីខ្ញុំមានចោលតែមួយទេបងតែបើមាន10ក៏អញប្លន់តែឯងអត់កើតដែរញុកផុចឡើមិញអត់ទាន់ចូលក្របលេចចូលហើយអីតិចងាប់ រើសបានមុនអញរើសបានមុន កាភ្លើងអញរត់មកមុន អេតែអញប៉ះមុននេះ នៅចំកដាទេអញហក់តែយ៉ែ តែអញដាក់ដៃបានមុនហែកឯ ដៃទឹមគ្នាទេមិញ វាមិនដែរកាភ្លើងម៉ាណារលោអាមេទេតែស្មាអញដឹងអីអ៊ីរលោអាមេ ខ្ញុំវាមិនជឿណាលបងខ្ញុំមិនជឿថាកូនខ្ញុំ នេះ ងាប់ហ៎ងាប់ហ៎ បាច់មន់ទៀត អញមីងមិនទៅ អញប្រាប់ហ៎អញប្រាប់ពីដើមមកបើឲ្យអញប្លន់តាមតមូលហ៎អត់ហត់ចឹងទេណា អូ ឯងបើឲ្យអញបើឲ្យអញយំតោអញទៅវិញក៏អញអត់ហត់ដែរ អញ ណែអាចចង់ ណែណែផ្ទុះផ្ទុះត្រូវខ្លួនឯងលើអីមិនបានបែកក្នុង ខ្ញុំខ្ញុំខ្ញុំមានចេះកាន់អាហ្នឹងឯណា អាអានេះកំភ្លើងជួរ កំភ្លើងជួរ អ៊ំឯងកាន់ផ្ទុយហ្នឹងអ៊ំ អានេះអាឆ្អឹងអានេះ ណា នេះវាវាយខ្ញុំយកលុយ ឯងកំពុងធ្វើអីហា បាច់កលេងម៉ែ ប្រាប់ម៉ែភ្លាម យីច្បាច់កលេងវាផងធ្វើអីក្មួយឯង អូយលោកឯងលោកម្ចាស់ថ្លៃអើយខ្ញុំខ្មាស់គេណាស់មិនសម ហ៎ ខ្ញុំមានកូនរបៀបហ្នឹងទេ ឃើញហើយ